បទសម្រាប់សូត្រដាក់ទង់ព្រះពុទ្ធសាសនាក្រុមយើអ្នកកាន់សាសនាត្រូវដឹងច្បាស់ថាព្រះពុទ្ធជាស្រីទ្រង់មានឆពន់រាំងស័យគឺព្រះរស្មីទាំង៦ពណ៌ផ្សាយចេញពីព្រះកាយទ្រង់រុងរឿងរទ្ធិរងប្រសើរបវរឆ្វៀវឆ្វៀតកាយឆើតឆាយល្អទាំង៦ពណ៌ស្រងល្អសោភាកំណើតនៃព្រះរស្មីកើតដោយបារមីនៃព្រះភក្វីធ្វើទានឥតមានរុញរាកាលដែលនៅជាព្រះពោធិសត្វរស្មីពួកខៀវនោះណាកាលគៀលនេត្រាទ្រង់ដោយចិត្តកាត់ធ្វើទានដល់អិនទ្រព្រៀមបាត់កាលនាមជាខ្សត្រនាមស្រីភិរិយស្រាំងស្មីពួរលឿងភ្លឺថ្លាកាលដើរត្រង់អាសាច់ផែធ្វើមៀងបិទពុនទ្រូបល្អអោភៀងព្រះអិនជាងមៀងត្រង់វ័យបណ្ឌិតរាំងស្មីក្រហមនោះណាកាលដែលមេដាពួរខំស្លាប់ពិតបោតុំសុបដោជីវិតកាត់បេងដួងបិទធ្វើឆ្នាំមេដារាំងស្មីពួសសុតសាទកាលដែលព្រះបានវេសន្តរក្សត្រាឲ្យទានដំរីសោភាដល់ព្រៀមប្រាថ្នាយកពោធិញាណរាំងស្មីពួដូចជើងហងកាលមេដាត្រង់យកឆក់យកបានវិជាធัวអាសាច់ខ្លួនប្រានឲ្យយ៉ាងសាមានស៊ីបដូជីវិតរាំងស្មីពួផ្លេកពុនរាយកើតជាទុនសាយឈ្មោះសោមបណ្ឌិតឲ្យទានសាច់ឈាមជីវិតដល់អិនទ្រព្រៀមពិតថាអត់អាហាររាំងស្មីជាលឿងក្រហមហងស្បាតសព្រមភ្លឺភ្លេងអស្ចារត្រូវជា៦ប្រការទាំងចាំងកុមារចូលចាំទុងអើយសម្តេចព្រះសង្ឃរាជជួនណាតចូតញ្ញោពុទ្ធសករាជ2495គ្រិស្តសករាជ1951